អើយហែតក្ររងថ្ងៃរស៊ីលក់តគួនបានប្រហែលបានម៉ាស៊ីម៉ាស៊ីចំកូនឲ្យមានមុខរបរអីឪវារត់ម៉ូតូដប់ឲ្យថ្ងៃខ្ពស់ស្មាននេះឲ្យឪវាមិនតាន់ឃើញមកទៀតហ្នឹងណាដឹងជារត់ម៉ូតូដប់ណាអាម៉េចអាម៉ាឲ្យទេហ្នឹងអើឪវាអូអីម៉ាក់មនេះម៉ាក់ខ្ញុំអង្គុយចាំឯងកន្លែងចាស់នឹងយូរណាឯងហីមិនហីរត់ម៉ូតូដប់មិនម៉ាយអត់ស្ងាត់ឈឹងហ្មងចាំតាំងព្រឹកមកលៀងពេកថ្ងៃមួយថ្ងៃរមោយអត់បានឯហ្នឹងស្ងាត់ឈឹងមកឯងអង្គុយសិនមកហីបានម៉ួយប៉ុន្មានហីចឹងស្ងាត់តាំងព្រឹកមកទៅបានម៉ួយ20នាក់ហី20នាក់ច្រើនណាឯង20នាក់ម៉ូតូ3ម៉ូតូដប់30ជាងនោះហ្នឹងអូមិនដប់តឯងណាហីចឹងឯងហ្នឹងបានប៉ុន្មានចឹងឯហ្នឹងដប់បានម៉ួយ2នាក់ពីអ្នកឯងអើយចេះរត់តិចតិចចាំជីវិតយើងទៅចាំកូនយើងគឺមានតែកូនមកគ្របនឹងឯងបានមួយពីរអ្នកម្នាក់បាន8000ដែរ8000ហ្នឹងហី3000ហីឯងមានហូបអីអត់អត់មានហូបបាយអីផងចឹងឡាច់អស់លុយអូឯងរត់បានតិចតួចចេះហូបហូបទៅប្រយ័ត្នអស់កម្លាំងឈឺយើងចាស់ចាស់អស់ហើយមានណាមើលឯងហើយធ្វើម៉េចយើងកើតមកក្នុងតាំងពីការចាប់ដៃគ្នាមកវិជីវភាពដូចខ្វះខាតដែរហើយឥឡូវប៉ុន្តែមានកូនមួយហ្នឹងយើងរកដើម្បីតកូនហ្នឹងហ្នឹងហើយឯងបើមិនហូបបាយឯងយើងសំលុយឯងលក់តកូនបានបានខ្ញុំបាន5000ខ្ញុំដើរលក់តកួនឯងអើយតាំងពីកាត់ថ្ងៃល្ងាក្តៅមិនក៏ខ្ញុំហ៊ានទិញទឹកផឹកឯងអត់ហ៊ានទិញទេចាលក់5000ចាឥឡូវសល់3000លក់បាន5000អត់ហូបអីសល់3000អត់ហូបទឹកសុទ្ធផងហ្នឹងចុះចូលហាងកាហ្វេគេមុខសាហ្នឹងអស់2000ថ្ងៃមុនអាណិតយាយនោះពេកដើយើងទៅមួយថ្ងៃចប់ពេលហ្នឹងហ្នឹងឯងគាត់ថាទៅព្រៃភ្នៅទៅព្រៃភ្នៅនៅមុខកលោមួយហ្នឹងហ្នឹងហើយអត់យកលុយគាត់ទេអូឯងធ្វើបុណ្យធ្វើទានតើឯងឃើញគាត់ចាស់ពេកហ្នឹងឲ្យគាត់ចាក់ដាំងតែ3លីត្រអណិតគាត់អូឯងយកលុយគាត់ធ្វើអីចាក់3ចាក់3លីត្រឲ្យគាត់ចាញ់2000អូអុយកូនយើងមកឯងអើយម៉ែក្ររតំបិលស៊ីគ្មានឯកូនតន្លុយមើលបែជើងឯងបែជើងកូនអពៅដើរមើលក្រមហ្នឹងអូនយីអានេះអឺអូកូនយើងសុភាពណាស់ឯងកូនយើងសុភាពណាស់រៀនចេះណាស់អូអីទៅកូនបាយយុវែងកូនកូនចើមអនុញ្ញាតជម្រាបសួរលោកឪពុកអ្នកម្ដាយអឺកូនយើងកើតមកកន្លងធន់ណាឯងនេះវាយើងស្ទីលមកនេះពូជដូចសិល្បៈហ្នឹងអាហ្នឹងដូចអាអានេះកើតគឺវាស្អាតលោកឪពុកអ្នកម្ដាយតើលោកឪពុកអ្នកម្ដាយភាសាបើហើយឬនៅនៅតន់បានដាំបាយឲ្យកូនឯងស៊ីផងពិសាអីប៉ាហូបហើយហើយប៉ាទៀតពុកពុកថាឯងក្រគេមុខកណោះកូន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 នោះស្អាតណាស់វាមុខឡើងក៏ប្លង់ប្លង់ដូចឯងនៅកន្លោះអូយអូយឯងអីគេរែងគួយកត់ទូរស័ព្ទអូយសេចក្លឹះអឺហើយនេះម៉ែលួតតកួនតាមដាច់បានប៉ុន្មានដុំកូនប្រើសេចក្លឹះហើយបាយទឹកហើយហ្នឹងឯងខំអើអីរត់ម៉ូតូដប់មួយឆ្នាំខ្ញុំទិញបានទូរស័ព្ទនេះមួយហ្នឹង
សំខាន់ឲ្យតែកូនឯងខំប្រឹងរៀនអស់ប្រមាណកុំម៉ែឪមិនស្ដាយចិត្តត្រាក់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 សំឲ្យកូនឯងមានកម្លាំងចិត្តរៀនលោកឪពុកហើយម៉េចទៅក្នុងនាមខ្ញុំជាកូនអ្នកម្ដាយអឺជើងចេះមើលថែខ្លួនឪពុករត់ម៉ូតូដប់ហត់នឿយកុំភ្លេចហូបអីឲ្យឆ្អែតឆ្អែតហើយចាំកាពះហើយសាច់ឈាមនៅតែស្រស់ថ្លារឹងមាំអរគុណបានកូនបដៅពុកអត់ទេគ្រាន់ថាយើងរងអូពុកខ្លាចរៀនហូបអីហូបអីចឹងណាពុកអូជួយប្រាប់ហ៎បាទរកលុយទៅយូរមានកម្លាំងទៅរកលុយបានច្រើនទៅបានឲ្យកូនរៀនកូនកិនប្រឹងរៀនអាឪខ្ញុំចង់ហូបបាយឆ្អែតតែហូបបាយឆ្អែតតែបាយកូនិតផ្សេងមានកម្លាំងទៅបាទហើយអ្នកម៉ែចឹងដែរលោកតាគួនលោកឲ្យហូបផងអីផងទៅខ្ញុំហូបតែតាគួនពីមុខនេះតាគួនណាម៉ែងឹងយើងក្រអឺឥឡូវដល់មកទៅរៀនហ៎បាទថ្ងៃហ្នឹងគាត់ថាកូនចូលទៅរៀនឲ្យលោកឪពុកហើយអញ្ចឹងចិត្តដល់ប្រឡងហើយអញ្ចឹងកូនត្រូវការទិញសភៅកណិតសភៅវិជាសាស្ត្រអឺខំប្រឹងកូនណាអីគាត់ថាកូនប្រឡងឌីប្លូមឪពុកបាទសភៅហ៎ហ្នឹងហើយយើងមើលមេរៀនឲ្យបានច្រើនទៅបាទអឺដូចជាអីកណិតសិក្សាសង្គមហ្នឹងហើយវិជាសាស្ត្រជាសាអូជិះក្បាលណា3ក្បាលនឹងឲ្យ100,000ជាងមើលឲ្យ3ក្បាលកូនប្រឡងជាប់ដើម្បីកូនប្រឡងជាប់នៅឪពុកឥឡូវកូនចង់បាន10ដុល្លារឯណោះ10ដុល្លារ10ដុល្លារមើលមានលុយឲ្យកូនទៅបបបឲ្យវាញ៉ាប់ទៅទិញសភៅរៀនចិត្តដល់ថ្ងៃប្រឡងផងលុយយើងសំនេះលោកតាគួន10ដុល្លារអូអូមិនបាយរត់ទេអ្នកម៉ែមើលឯងនេះ5មិនរត់ទេកូនកូនយកតែម្ដងអឺយកកូនទៅខំប្រឹងទិញសភៅមើលចិត្តដល់ថ្ងៃប្រឡងមកនេះហ่ะកូនអត់ប្រឹងតែម៉ែលោកកូនទៅកណាជុំជ័យជាជុំខំប្រឹងរៀនណាកូនណាកូននឹងខំប្រឹងរៀនបាទមិនឲ្យលោកឪពុកឲ្យអ្នកម៉ែអឺចិត្តចិត្តល្អកូនកូនស៊ូឡើងអឺស៊ូកូនប្រឹងតែមួយកូនប្រុសមានតែមួយគ្រាប់មួយគ្រាប់កូនអឺអានេះវាសុភ័ក្រម៉ែជោគជ័យជាជុំជាដូចទឹកជុំដូចមកឯងទៅរកធ្វើបាយធ្វើមហោសុំអញ្ជើញទៅធ្វើការចុះអឺអឺវិដិញយើងទៅធ្វើការទៀតឯងអានេះល្អមែនរៀនណាបើអើយអើមានអីជាកុហកម៉ែឪទេតែហៅពួកម៉ាផឹកស៊ីនៅត្រើយមកខាងអាឡូអញនៅណាអញអញពឹងសុំលុយម៉ែអញបានហើយទៅរៀនអាបកាច់ស្អីឯងឲ្យទៅទៅមកអញទៅមកអញទៅមកអញអញទេហៅស្រីស្រីស្អាតស្អាតពីម្នាក់មកផឹកស៊ីហើយយើងចូលក្រៅខេតអូខេអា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 បានហើយបានហើយបានអញជួបឯងនៅកន្លែងដដែលណាវ៉ាណែយ៉ាម៉ែឪរត់ម៉ូតូដប់មកតគួនកូនលឺរ៉ាយរៀងទៀតណែតែក្រណាអាយ៉ាថ្ងៃប្រឡងដូចជាទីឃ្លាសាលាស្អាតអេមអស់ហើយមែនអ្នកទៅស្រុកក្រៅទេណាគ្រូបង្រៀនរាល់ថ្ងៃនឹងសប្បាយចិត្តសប្បាយចិត្តនឹងចំណេះដឹងពេញខ្លួនខចំណេះដឹង
ចឹងបានថាមានចំណេះដឹងហើយអត់ចេះទុកទេបើចែកឲ្យកូនកូនក្មួយក្មួយសិស្សសាលើចំនួនក្រោយវាបានរៀនបានសូត្រចេះដឹងពីយើងដូចពាក្យចាស់គេថាទំពាំងស្នងឫស្សីនឹងហើយចឹងបានថារងថ្ងៃនឹងសបាយចិត្តលើសពីសបាយចិត្តសបាយចិត្តនឹងមានគ្រួសារល្អទៀតមានប្រពន្ធហើយបាទមិននៅជីនេះណាមានប្រពន្ធហើយចាំបានណាគ្រូប្រពន្ធមានប្រពន្ធល្អគឺក្រប្រពន្ធល្អហើយអញ្ចឹងយើងដល់តែខំប្រឹងអីហ្មងហ្នឹងហើយថ្ងៃប្រឡងហើយអត់កូនសិស្សក្រមកទៀតបងយេសួរគ្រូអឺយេសួរល្អល្អកូនអូគ្រូមានសួរលោកគ្រូអឺចាំលោកគ្រូធំបាយស្អីដល់អីថ្ងៃហ្នឹងជប់គ្រូតុក្កតាផ្សិនតោះរៀបរាញ់ឡើងជួហើយណានេះអ ើឯងស្លៀកពាក់ស្អាតបានណាណាថ្ងៃប្រឡងមកស្អាតមិនលោកគ្រូអឺហឹមអូតោះហឹមណោះមកក្រោយគេជារៀងរាល់ថ្ងៃមកក្រោយគេរហូត every day ហ៎នេះគួរសមណាសម្រាប់សម្រាប់ក៏មកលត់ជើងមកលោកគ្រូខ្លាចខាងគ្រូគ្រូឲ្យសម្រាកហើយលោកគ្រូខ្លាចកូនសោះចូលជួចូលជួបាទលោកគ្រូចិត្តដល់ម៉ោងប្រឡងហើយគ្រូអត់មានពេលលេងសើចទេចាសម្រាកប្រុសលោកគ្រូកុំខ្លាំងពេកមកលោកគ្រូសូមរាប់ចំនួនសោះឃ្លៀច1 2 3 4 5មក500អ្នកគុតលោកគ្រូឃើញមិន500អ្នកនេះ500អ្នកដកសូនច្រើនអត់អីទេថ្ងៃនឹងជាថ្ងៃប្រឡងការស្លៀកពាក់បានសមរម្យណាចាដកអាកូនកាត់សក់ចេញបងយើងជាសិស្សណាយើងមិនត្រូវទុកសក់ដោយតារាចម្រៀងទេណាអូនឯងរងថ្ងៃធ្វើអីក្មេងសោះយើងមករៀនយើងធ្វើម៉េចយើងតបតែងខ្លួនជាសះណាបាត់លោកគ្រូអឺអ្នកម្ដាយលោកឪពុកខ្ញុំគាត់មិនទាន់ផ្ដល់ជាទឹកប្រាក់ឲ្យខ្ញុំបាទនេះកាត់សក់ទេលោកគ្រូបើឪពុកម្ដាយបងអូនឯងអត់លុយឲ្យកាត់សក់ហ្នឹងមកយកពីគ្រូមកវាកាត់សក់អស់ប្រមាណណាខ្វាក់ភ្នែកលោហើយស្អប់ភ្នែកខ្ញុំលោកគ្រូនេះធ្វើដូចគ្រូហ៎ហេត្រង់ត្រង់ភ្លឹងអេលុយឯងលុយឯងបាទលុយបាទសេថ្ងៃហ្នឹងជាថ្ងៃប្រឡងនេះស្អាតគេស្អាតទេស្អាតដោយបាត់ចម្រៀងគេថាស្អាតជានិចស្អាតជានិចយើងកុំភ្លេចត្រូវសំអាតកាយមុនចូលគេងត្រូវញ៉ាំបាយសំអាតកាយមុនទៅសាលាលោកអេនេះមកញ៉ាំបាយអីនោះវ៉ានោះបាយឆ្លុយជាងគ្រូទៀតអាឡូជប់លេងសើចអាសិស្សទាំងអស់គ្នាស្គាល់បន្ទប់ស្គាល់អីអស់ហើយណាបាទលោកគ្រូស្គាល់តើគ្រូគាត់លោកគ្រូចាអឺដល់បន្ទប់ដល់អីអស់ណាបាទលោកគ្រូបាទអឺជប់ជប់ជប់គ្រូសុំឆៃតិចពីព្រោះប្រឡងនេះមិនមែនជាប្រឡងធម្មតាទេឌីប្លូមហ៎បាទឌីប្លូមសិស្សឌីប្លូមសិស្សឌីប្លូមសិស្សឆៃឆៃឆៃខ្ញុំឆៃខ្ញុំមុនឆៃខ្ញុំមុនខ្ញុំគ្រូឆៃលឺស៊ូស៊ូទៅឆៃឆៃឆៃមុនបាទបាទអត់មានអីទេបាទបាទទូសັບរឿងហើយបាទគ្រូក៏ដោយឯងក៏ដោយបាទទូសັບត្រូវហើយទូសັບក៏យកដែរទូសັບ
ពួកអាចចេញពួកវិញ្ញាសាអាចចេញក្នុងទូរស័ព្ទអត់មានណាខ្ញុំចូលតាមនឹងទេអត់អីទេចាំចេញមកចាំយកពីគ្រូវិញចុះតោះទៅបាននេះឲ្យបាត់សម្រាប់ខ្ញុំគ្រូទឹកគ្រូសងក្មេងៗសម័យឥឡូវសត្វសិចសត្វតអីអឺឥឡូវអាចចេញអាសវែនផ្លាប់គេណាទៀតអីលោកគ្រូសវែនផ្លាប់វែនផ្លាប់អីលោកគ្រូអីគេសវែនផ្លាប់ពូមិនដឹងអើលោកគ្រូអោះរកអត់ឃើញចាស់មើលគ្មានផងមិនឃើញអូលោកគ្រូបានអោះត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 ោះអូយហត់អេតែគេណាចំអូនអើយសំនួរដាក់ម៉ាននៅនឹងទាំងអស់ហើយវាយកមកជូតមុខតោះតោះអត់អីទេចូលចូលចូលរៀនឥឡូវគេត្រូវការចំណេះដឹងចេះច្បាស់លាស់ឯងឯងមករៀនឲ្យរៀនរាប់រយខែមករៀនដាក់តាប្រយងថ្ងៃប្រឡងអីកបោបលុយអានេះថ្មីទេទៀតហ่ะលោកគ្រូខ្ញុំអូនអើយឥឡូវខ្សែតែមួយទេអាតោះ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 យើងមកបានហើយស្រីស្រីមិនឆៃទេអេអេខ្ញុំសុំឆៃតិចព្រោះការប្រឡងនេះមិនចេះតែលេងសើចទេគ្រូអត់ប៉ះទេខ្លាគ្រូប៉ះអ្ហាអីចុះស្រោមជើងកំពាក់មកទាំងគូមកទេលោកគ្រូខ្ញុំឈឺជើងខ្ញុំឆ្លាស់ជើងមិញអេមិនដាឃើញរួមមិញស្អាតទេឥឡូវឈឺជើងមិញឈឺជើងខ្ញុំឆ្លាស់មើលមើលគ្រូសុំមើលតិចដកឲ្យដើរត្រង់ភ្លឹងអូគ្រូជាហ្មងអាមិញជាណែមកទាំងសនំទៀតហ៎គិតទៅបងប្អូនអានេះអត់មានប្រឹងប្រែងរៀនសោះមើលកញ្ញាម្នាក់នោះណែតោចាម្នាក់ខ្ញុំនៅតែឯងនេះគេប្រឡងអស់ហើយអឺណែអឺណែជៀនក៏មានណែអើតោះចូលហើយកូនតោះកុំឲ្យស៊ីម៉ោងពេកព្រោះថ្ងៃហ្នឹងថ្ងៃប្រឡងលំដាប់អញ្ចឹងបានថាធ្វើជាគ្រូបង្រៀនថ្ងៃប្រឡងយើងធ្វើឲ្យជាក់លាក់យើងមិនមែនចេះតែធ្វើធ្វើទេអញ្ចឹងបានថាធ្វើគ្រូបង្រៀនត្រូវសេបសង្កាត់នេះឲ្យយល់ដឹងពីកូនសោះវយើងថ្ងៃហ្នឹងប្រឡងអឺយើងមកចាំលើកទឹកចិត្តរត់តោដប់មួយថ្ងៃចាំមកលើកទឹកចិត្តកូនអឺថ្ងៃហ្នឹងខ្ញុំអត់លក់តគួនមួយថ្ងៃចាំមកលើកទឹកចិត្តកូនកូនយើងជាប់ 100% គ្រាន់តែលុយទិញសភៅមិនអស់ទីណាឯងមកមិនជាប់ចិត្តឆ្អុយបាត់អត់ភ័យហ្មងអត់ភ័យណាអើអើអត់មិនអីមួយឆែតមួយបូចមិនដែរមួយអើព្រោះអីឃ្លៀកថងឃ្លៀកឃ្លៀកថំ 200% អូខំ 200% កូនខំតិចណាសង្ឃឹមបានពើខំបានអូនចំណែកខ្ញុំវិញណាបានអូនបាន 70% អូសង្ឃឹមច្រើនទៀតណែរៀនឲ្យបកាយដូចក្មួយមីងអកូនមីងពាសាស្រួលស្រួលខ្ញុំរៀនរាល់ថ្ងៃអាខ្ញុំចេះហ្នឹងណាលោកពូអញ្ចឹងកូនពូដឹងឲ្យជាប់ហ្នឹងភាក់យើងមកដកបលាពីត្រង់អញ្ចឹងនេះអេក្មួយអឺមិនឯងគួយបីស្លុយពីណាហែងនេះនាងនិយាយប្រឡងខ្ញុំមិនដែរអូ 99% អត់ទេអូនមិនដែរអូនខ្ញុំសង្ឃឹមច្រើនណាតែ70ហីហើយមួយថ្ងៃចាយអស់ហ្មងបាទថ្ងៃចាយហ្មង100ហី100
700យឺហ្នឹងបាទអូកូនអំចាយថ្ងៃ4 50000អូចេះលឺហ្នឹងមួយដងហ្នឹងឡើយបងហ្នឹងឯងហ្នឹងឯងហ្នឹងឯងវិញមានគួអូមួយថ្ងៃ3-4សាអីអត់ដែរគឺអេជើមជើមមួយមីងចេញមកនៅបងអូនចេញមកអូជើមចេញមកឡើយហើយអូយកចេញមកមុនជូតកឲ្យជាប់ដោយកូនកូនពូបាទពូកូនជាប់ហើយកូនមកទៅជាប់ហើយដាក់ដាក់អីអង្គុយចាំកូនយើងជាប់មាន់ហើយជាប់ហើយអឺណ៎អមកូនងឯងចេញមកហ្មងចេះចេះដល់អស់អាវវិញអូអានេះសំដាយចិត្តពីអាវតែកើតហ្មងអើបើមកប្រឡងថ្ងៃទៅការទៀតមកទៅទៀតមិនអីកូនអីទៅទៅអីអីម៉ាក់យើងខំចាំទៅដល់កូនឯងដល់បន្ទូឯងហើយអីកូនយកយកសញ្ញាបាត់មកមើលតិចមើលចាំមិនសល់ឡែតអញ្ចឹងកូនមិនសូនអញ្ចឹងហីអត់មានអីអញ្ចឹងតែម៉ែលោកឪពុកខ្ញុំមិនដឹងធ្វើពីអីទេហីអត់ធ្វើអីម៉េចឯគ្រូដាក់មាសាឲ្យតាដាក់មកហើយដឹងចង់និយាយពីអីអត់ដឹងហីកូនអត់ចេះចង់លុយទិញសភៅរាប់ម៉ឺនទេបងអឺអាយអង្គខំមិនយីហីម៉ែមិនធ្វើអញ្ចឹងកូនណាអត់ចេះទេពុកអើយដាក់មកដូចបិទភ្នែកហ្មងបដ ாய் អញរត់ម៉ូតូដុបម៉ែខំលក់តកួនរាប់ឲ្យកូនមានស៊ីអីហីកូនឯងធ្វើត្រឹមត្រូវហីសិតមករៀនបាត់តាំងព្រឹកទៅល្ងាចទៅល្ងាចថារៀនរហូតរៀនដុំក្រៅអូខេត្រូវម្ខាងនោះដុំអីនោះឯងអើយយើងមានកូនតែមកគ្រាប់ហីវាធ្វើអញ្ចឹងទៀតឲ្យយើងនឹងទីពឹងពីណាគេហីមិនហែងធ្វើអញ្ចឹងអាចើមិនដឹងម៉ែឲ្យរស៊ីកាត់ថ្ងៃកាត់ល្ងាពុកអើយម៉ែអើយខ្ញុំនិយាយឲ្យត្រង់ទៅអាយឯងឯងខំរស់លុយតាំងដល់ដាប់ទៅដួសពិបាកបិណ្ឌយកមកឲ្យខ្ញុំនឹងខ្ញុំអត់ដែរបានចូលរៀនទេពុកអើយម៉ែអើយកូនឯងធ្វើអញ្ចឹងវាខូចអនាគតណាកូនហ្នឹងហើយខ្ញុំបានលុយម៉ែឯងលក់តគួនពុកឯងលក់ដុំមកខ្ញុំឲ្យផឹកស៊ីមិត្តភ័ក្ដិសុបាយអូអេឥឡូវកូនឯងងើបមកពុកប្រាប់កូនឯងពុកអត់ខឹងឯងម៉ែក៏អត់ខឹងដែរណាអត់ខឹងទេប៉ុន្តែឆ្នាំហ្នឹងអត់ជាប់ឆ្នាំក្រោយកូនអាចជាប់តែកូនត្រូវខំប្រឹងរៀនបាទពុកឆ្នាំក្រោយប្រឡងក៏មិនទាន់ហួសពេលដែរណាអាចើមចាំយើងយើងខំប្រឹងរលួយឲ្យកូនរៀនតែកូនត្រូវតែរៀនបន្តឬអត់បាទអញ្ចឹងចាប់ពីថ្ងៃនេះទៅខ្ញុំតដឹងតែធ្លាក់អញ្ចឹងមិនដឹងថាខ្មាស់គេអន់អញ្ចឹងមិនថាខ្លាចអន់ខ្លាចខ្មាស់គេទៅតែប្រឹងរៀនអើយមើលម៉ែអើខំសង្ឃឹមចង់ងាប់ហីគុណសុំទោសនេះកំហុសគ្រប់យ៉ាងមកពីកូនទាំងអស់បើកូនអត់ធ្វើចរិតថោកទៀតអញ្ចឹងក៏វាអត់អញ្ចឹងដែរហើយខ្ញុំមិនិតពុកឯងខំរត់បន្ទោសដុកតាទៅដួសមកបានលុយមួយពាន់500 1000ហ្នឹងមិនងាយទេណាពុកអើឯងនិយាយមកដឹងអីផងអីក៏មិនគិតអត់កើតទៅអញ្ចឹងមិនទាន់ហួសពេលទេខ្ញុំនឹងខំប្រឹងរៀនវិញពុកយើងដុកមួយឆ្នាំទៀតយើងរៀនតទៅដល់បាក់ដុកទៀតមើលអើហើយខំប្រឹងរៀនពុកមិនអីម៉ែបាក់ទឹកចិត្តទេអញ្ចឹងបន្តាសិស្សានុសិស្សទាំងអស់ដូចជាខ្ញុំអីណាកុំធ្វើចរិតដូចខ្ញុំខ្ញុំមិនឆ្កែសុតទេចង់ប្រឹងរៀនណាអាកូនខ្ញុំនឹងវាឆ្កែទេបាទអីតាឆ្នាំក្រោយវាកែចរិតឆ្កែចោលវាមិនម៉ែអរគុណមកកំរងឬក៏ផាច់សន្មត់ចប់តែប៉ុណ្ណេះបើមានកោះជុំកូរ៉ូណាក៏សំខាន់ថែទៅទូអធិស្ស្រ័យបើមានកោះឆ្កងអីសូមបន្ទោសតែស្លេកបាទអរគុណបាទអរគុណមួយមួយបែរនៅពេលនេះសូមអនុញ្ញាតសម្រាប់បន្តិចសិនបាទ